បាទខ្ញុំបាទហេងថាសវុតសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ប្រសង់ពិធីសក្ការៈថ្មីថ្មីនេះយើងបានលើលោកសុខអេសានដែលជាអ្នកនាំពាក្យនៃគណៈបកប្រជាជនបានថ្លែងចំអកទៅលោកសំនងស៊ីដែលបានថ្លែងក្នុងឃ្លីបមួយបញ្ជាក់ថាគណៈបកសង្គមជាតិមិនអាចត្រូវបានរំលីងនោះទេហើយលោកសុខអេសានបានថ្លែងបន្តទៀតថាតុលាការកំពូលនឹងសម្រេចជោគវាសនានៃគណៈបកសង្គមជាតិនៅថ្ងៃទី16ខែវិច្ឆិកាដោយមិនមានការព្រួយបារម្ភឡើយឥឡូវយើងចាំមើលថ្ងៃ16ខែវិច្ឆិកានឹងសល់ប្រមាណថ្ងៃទៀតថាតើដូចលោកសំរងស៊ីថាឬអត់សូមបងប្អូនខ្មែរពិចារណាដោយគំនិតយើងដែលជាជាតិសាសន៍ខ្មែរដែលជាអ្នកកាន់ព្រះពុទ្ធសាសនាបាទនៅពេលដែលគណៈយើងបានឃើញគណៈបកមួយដែលមានមនុស្សគ្រប់គ្រងរាប់លានអ្នកត្រូវរំលាយនៅពេលដែលយើងឃើញមនុស្សម្នាក់ត្រូវគេវាយធ្វើបាបលោកសុខអេសានបែរជាអស់សប្បាយទៅវិញតើបងប្អូនអូនយល់យ៉ាងណាតើលោកសុខអេសានមានខួរក្បាលជាមនុស្សជាខ្មែរដែរទេសូមបងប្អូនមេត្តាពិចារណាហើយខ្ញុំសូមសួរលោកសុខអេសានវិញថាប្រសិនបើថ្ងៃក្រោយមានចលនាណាមួយបង្កើតឡើងដោយសារកំហឹងប្រជាជននៃអំពើអាក្រក់របស់រដ្ឋាភិបាលហ៊ុនសែនហើយចលនានោះធ្វើអំពើរំលោភទៅលើគ្រួសារលោកទៅលើរូបលោកតើលោកមានអារម្មណ៍យ៉ាងណាហើយថ្មីថ្មីនេះយើងបានឃើញមានការកាត់ទោសនៅសាវនាការកាត់ទោសលោកកឹមសុខាជាសាវនាការមួយដែលរៀបចំឡើងណាកាលពីថ្ងៃច័ន្ទនោះត្រូវលើកទៅវិញបងប្អូនសួរតើហេតុអ្វីព្រោះបំណងរបស់ហ៊ុនសែនបានបង្កើតរឿងមួយដែលថ្មីថ្មីនេះមានសំណុំរឿងទាំងអស់តាក់ទងទៅលើលោកម៉ៅនីវ៉ាន់ដែលជាតំណាងរាស្ត្រនៅក្នុងគណៈបកសង្គមជាតិនិកាយលោកកឹមសុខាគឺនៅសិទ្ធិមនុស្សដែលខ្ញុំយល់ឃើញថានេះជាសំណុំរឿងមួយដែលយើងត្រូវការស៊ើបអង្កេតបាទព្រោះឥឡូវនេះមានតែទេវតាមានតែព្រះអិនមានតែវត្ថុស័ក្តិសិទ្ធិទេដែលអាចវិនិច្ឆ័យចំពោះជនណាដែលក្បត់ជនណាអាក្រក់ហើយខ្ញុំនៅតែងតែគោរពពាក្យមួយគឺក្រដាស់មិនអាចខ្ចប់ភ្លើងចិត្តបានទេដូច្នេះបញ្ហាលោកម៉ៅនីវ៉ាន់ដែលបានយកលិខិតទៅឲ្យលោកកឹមសុខាចុះហត្ថលេខានៅក្នុងមន្ទីរឃុំឃាំងនោះខ្ញុំយល់ឃើញថាជាកំហុសមួយធ្ងន់ទៅហើយបាទហេតុអ្វីពីព្រោះលោកកឹមសុខាជាតណ្ឌិតរបស់លោកហ៊ុនសែនដែលលោកហ៊ុនសែនបានចោទថាលោកកឹមសុខាក្បត់ជាតិដូច្នេះនៅពេលដែលលោកម៉ៅមនីវ៉ាន់យកលិខិតមួយឲ្យលោកកឹមសុខានៅក្នុងនោះមានបញ្ជីព្រឹទ្ធសភាណានៃសមាជិកគណៈបកសង្គមជាតិជាច្រើនរូបយកទៅកោចបហើយដែលខ្ញុំយល់ឃើញថាស្ថាប័នដែលរំលាយមុនគេបំណងរបស់លោកហ៊ុនសែនចង់រំលាយគណៈបកសង្គមជាតិគឺកោចបហេតុអ្វីព្រោះកោចបបានប្រឆាំងនឹងគំនិតរបស់លោកហ៊ុនសែនបាទដូច្នេះសូមលោកហ៊ុនសែននិងបងប្អូនខ្មែរពិនិត្យមើលថាហេតុអ្វីបានជាកោចបទទួលនៅលិខិតតែងតាំងពីគណៈបកសង្គមជាតិដែលណារត់ការដោយលោកម៉ៅមនីវ៉ាន់បាទហេតុអ្វីព្រោះនៅក្នុងច្បាប់លោកកឹមសុខាជាតណ្ឌិតរបស់លោកហ៊ុនសែនជាមុខព្រួយមួយដែលគេត្រូវកាត់ទោសណារំលាយគណៈបកសង្គមជាតិនៅថ្ងៃ16វិច្ឆិកាឆ្នាំ2017នេះជាគម្រោងរបស់លោកហ៊ុនសែនបាទក៏ប៉ុន្តែដោយមានបញ្ហារត់ការខុសឆ្គងខ្ញុំមិនចោទតែក្បត់ទេអំពើខុសឆ្គងរបស់លោកម៉ៅនីវ៉ាន់គឺយកលិខិតណាដែលខុសនឹងឋានានុក្រមបាទព្រោះនៅពេលដែលប្រធានគណៈបកត្រូវជាប់បន្ទាយឃុំឃាំងដោយរដ្ឋាភិបាលនិងតុលាការអាយ៉ងហ៊ុនសែនលោកកឹមសុខាមិនមានសិទ្ធចុះហត្ថលេខាអ្វីនោះទេគឺមានតែអនុប្រធានបើលោកម៉ៅនីវ៉ាន់ណាមិនចូលចិត្តគណៈបកសង្គមជាតិដែលនិយមលោកសំរងស៊ីក៏ដោយលោកម៉ៅនីវ៉ាន់គួរតែតំណាក់តំណងជ
chi ở nhà cả đá đôi chỉ lục phòng hôm chỉ đám đập bay bình chết nè chun tới cả nã cầm cà thạc nhóm nâng ao lục cầm sạc cho hạt lệ khá ta trai đại được tê bàn tay chụp bùa rương đi nhóm tầm lẽ cầm ho sợ tháp ban đại trai tổ tua cầm ho thôn chừng kê cứ cô cho bỏ rùa cô cho bỏ ban phải chăng nâng lục hôn sen cô cho bỏ ban phải chăng nâng cửa su má tây cô cho bỏ ban phải chăng nâng sao crom nơi tờ la ca cầm pool đại cô cho bỏ ban tổ tua score hát lệ khá tổ đất mùi rút đại lục hôn sen chào đôi chân này khiêm vô khơi tha bánh hà ni rương thông bẩm phót cứ cô chậu bỏ đôi chân này đòi một đọc bên đi khiêm bẩm bàn lư ca tu rửa sắp vừa bỏ lục mạng ní văn một khiêm tế pro cà phì dục thằng ngày chắn khiêm bàn bác tụng phố Facebook của bọc khiêm và hai bàn lư sầm lên lục mạng ní văn bàn để dây một khiêm và số bom phôn đập đôi to tơ bạn được chưa rốt bạn miêu su bong tha sốt kiêm trọng chu bong tịnh đức sơn chưa bong ăn nhát nhom nằm tê tam bị chết chân đi tới học con bong bà hồn mà đọc bên ích cho một màn lưu lục màu ní văn bàn tụ xa một chấm tích bố ca lục màu ní văn một tích cầm lưu quay ở rộn màn xa chất sất dưỡng bàn dây khí nế bà hơi khiêm thần kết khơi lục màu ní văn bàn bằng chanh tụ xa nạ lo lo xâm rạp chết bàn đôi chân này khiêm dô khơi tha đòi nẹ nè dô bài khám ai dương bà căn bạc vụ bàn miên ân tập phô nơi rồi viên lục cầm giật khá lục xong đường xì đai chỉ rương môi phô ở khôi phô phải gió nơi cả nạp bạc nâng phát và giói bệnh chế chôn rộp liên nẹ bạc hay là vậy bạn chỉ khi ông dễ được chứ này tam phất khi ông đăng rương nít chỉ dù nào mà hai có vấn tay đòi dương mà nẹ nơi tài lẹ bằng hai nửa phê ní khi ông còn tài lực bánh hạ khá chun bóng phôn chẳng ọ mê ta bị chà rả ná nửa khăn ông rộp bóng phôn đòi xa miên ca cổng chắc ông phơ khắc bọt khó phê về lìa nơi tí bóng phốt rộp bóng phôn trời bà ra chế hay yuan ban khay đai ở bờ bờ sông an nơi ở bờ các bạn luôn dọc một prapra vinh đội ban prapra nè con top khmai cả hôm hun sen nâng hình xem lên đại rốt từ bên nước châu làm tiệm bảo yuan dọc một prapra vinh bạn vận tải cha là con sập thế này đi lục hun sen ban dọc một pra chỉ du chân năm một hơi đại bom un khmai dương ban đăng mặt chấm non ưng huốt chấm non yên mà lý nè đại hay nâng chấm non tuôn trái đại hôn sen bàn prà con lập bách chỉ chân bàn đôi nẹt nhịp quân mà nẹt bàn ở dây thang lộ hôn sen của cai dục rụi khêu luôn bàn ở vây đại cốt bàn thở nè đòi prà con lập bách tiếng o đại mà nu là mồm mình ai tam đan ở bàn đần tê co bàn tay đòi lộ hôn sen bàn bật phớt ẩm phơ ạc rõ phê bàn chẳng hay ẩm phơ ạc rõ rõ bọc cốt là đại nâng vì choan đan chẳng hay đòi lộ mau ni văn thơ chậm nói mũi cứ khó bạn khó trăng lục mau ni văn bàn dốc lịch khất nè tay tăng bất dục phe nơi cả nạp bạc sự cố chết dốc ao lục cầm sạc hà từ cho hạt lệ khan nơi không cốc nó đại chết từ đất rồi bỏ lộ hôn sen hai nửa phê đại lục mau ni văn nè chết đầm nang nơi cả nạp bạc sự cố chết nửa phê đại nỗ thiên bàn chân cho cả vật tế bà sân chỉ lục mang mình đi văn mình bên chất nâng mình trai đại miên đại nước cầm ở quan ở rừng cầm ở tập quân lục xong là si tế cua tai tầm nẹt tầm nương đòi sắt chất chiều muôi nâng mình trai chọn khu đôi chỉ lục bò hoa hom chỉ đam đập bay tập prap được xong cho bò ông pi cái nặng cầm cá vì lục yên chạy yên lục lục dâm sờ văn nẹt say mua số hoa chỉ đam thả lớn trong trời thường chết chúng ta thử hình cho có bàn tay lúc mà mình văn bùng ban thử được trên này tỷ được trên này cả lại ní chúng chắc tha lúc mà mình văn
ណាមានកំហុសសូមបងប្អូនដែលនិយមដែលស្រឡាញ់លោកម៉ៅនីវ៉ាន់មេត្តាគិតកន្លែងនេះបាទហើយចំពោះលោកសំរងស៊ីបានថ្លែងការណាតាមខ្ញុំយល់មានអ្នកខ្លះគេចោទថាលោកសំរងស៊ីជាមនុស្សនៅក្រៅក្រមមិនមែននៅក្នុងគណៈបកសង្គ្រោះជាតិទេនេះជាការច្រឡំហើយការពិតអ្វីដែលលោកសំរងស៊ីចង់លាលែងបានលាលែងពីតំណែងដោយសារឲ្យគេចផុតពីគំនិតអាក្រក់ក្នុងការរំលាយគណៈបកសង្គ្រោះជាតិឥឡូវនៅទីបំផុតនៅពេលដែលលោកសំរងស៊ីបានលាលែងពីតំណែងលោកហ៊ុនសែននៅតែណាកំទេចឬរំលាយគណៈបកសង្គ្រោះជាតិដូច្នេះបាទដូច្នេះហើយមនុស្សដែលងាយស្រួលបំផុតនឹងកំទេចគឺនៅពេលដែលក្នុងគណៈបកមួយដែលអត់មានលោកសំរងស៊ីណាដោយបងប្អូនឃើញស្រាប់ដូច្នេះខ្ញុំសូមអំពាវនាវឲ្យបងប្អូនទាំងអស់មេត្តាពិចារណាបើសិនជានៅពេលនេះគណៈកម្មការនៅក្នុងគណៈបកសង្គ្រោះជាតិមើលឃើញថាណានាមួយក្បត់ណាដោយដំបៅមហារីកនោះគឺត្រូវធ្វើភ្លាមភ្លាមបាទហើយនៅពេលនោះយើងនឹងមើលឃើញថាតើមនុស្សដែលគេចោទនោះនឹងលោតដល់កម្រិតណាខ្ញុំពុំទាន់ចោទលោកម៉ៅនីវ៉ាន់ទេខ្ញុំជឿជាក់ថាបើសិនជាគណៈបកសង្គ្រោះជាតិណាអាចអនុគ្រោះបានគឺគ្រាន់តែប្រើពាក្យថាបានប្រព្រឹត្តនៅកំហុសឆ្គងបាទគុំតាន់អាចោតថាជាជនក្បត់បកក៏ប៉ុន្តែវាហួសពេលទៅហើយដែលខ្ញុំយល់ឃើញថាយើងគួរតែប្រើអនុប្រធានឬគណៈកម្មការនៅក្នុងគណៈបកសង្គ្រោះជាតិថ្លែងការរឿងនេះវាប្រសើរជាងលោកសំរងស៊ីថ្លែងការដែលធ្វើឲ្យអ្នកខ្លះពំយល់នៅនយោបាយពិតប្រកបណាពំយល់នៅអំពើណារបស់មនុស្សមួយក្រុមឬមនុស្សម្នាក់ដែលធ្វើខុសដែលក្បត់បកនៅទីបំផុតវាធ្វើឲ្យយើងបែកបាក់គ្នាដូច្នេះហើយចំពោះរឿងលោកម៉ៅមនីវ៉ាន់ណាដែលបានយកលិខិតទៅឲ្យលោកកឹមសខាចុះហត្ថលេខានៅគុកនោះអ្នកដែលត្រូវមានកំហុសធំបំផុតហើយដែលត្រូវរំលាយមុនគេគឺកោជបបាទសូមអរគុណសូមជម្រាបលាឥឡូវនេះញ៉ាំបាទទីកតុយកពើបន្តិចបាទនេះចិត្តហើយហើយខ្ញុំចិត្តរួចហើយបាទសូមបញ្ជាក់ថាបាទទីកតុយកពើនេះប្រកាសជាប្រកែមែនបាទជាពិសេសអ្នកជំងឺសន្លាក់ដៃសន្លាក់ជើងនិងក្រពះខ្ញុំសូមញ៉ាំបង្ហាញបងប្អូនម្ដងទៀតបាទសូមមន្ត្រីនៅក្នុងគណៈបកប្រជាជនដែលចាស់ចាស់នឹងលមមហើយដូចជាលោកសុកលសានជាដើមលោកមើលឃើញគេរលាយលោកសបាយចិត្តថ្ងៃណាមួយគេនឹងរលាយលោកវិញពេលនោះទើបលោកឈឺចាប់បាទណាលមមរោគថ្នាំព្យាបាលទៅនេះសាធារកតុយកពើដល់ដែលទៅពេលនេះខ្ញុំមិនចង់និយាយអំពីសំណុំរឿងលោកម៉ៅនីវ៉ាន់ច្រើនទេបាទព្រោះខ្ញុំຕົកពេលវេលាខ្លះដើម្បីស៊ើបតទៅទៀតហើយខ្ញុំគ្រាន់តែសូមចំណុំពោថាបើអាចដោះស្រាយបានសូមមេត្តាដោះស្រាយបានហើយខ្ញុំជឿជាក់ថាលោកសំនឹងស៊ីនិងលោកកឹមសកាទាំងពីរអ្នកហ្នឹងគឺមានតែមួយទេវាខុសតែមន្ត្រីខូចខ្លះបាទមនុស្សខ្លះដែលមានគំនិតខូចហើយដែលហ៊ុនសែនឬមន្ត្រីក្នុងគណៈបកប្រជាជនគេបង្កប់មកបាទចឹងសូមបងប្អូនប្រយ័ត្នមែនទែនមនុស្សមាន2យ៉ាង1គេបង្កប់2គេទិញបានគ្រប់ពេលគឺមនុស្ស2ទី2នេះហើយដែលគ្រោះថ្នាក់បំផុតបាទសូមអរគុណសូមជម្រាបលាម្ដងទៀត